ពេกในเราพกลำเอาแนบมาได้หุ่นกินชายนั่งกองกรอกสารวัฒนาพร้อมในยุติการเตรียมประปีสนานในบ้านและลูกกับลูกของบกกรรมวิธีตอนในทางสร้างประกาศขนาดแค่ภาษาชนะมาสร้างทราบภาษาปนสักการะปีปอนกรามลอยหกสับประไปตรำทั้งตีไปไทยอุสเพียกฤษการะปีปอนมาไทยปรังปีเลียมาปีรัสเซียจวบชมบอมออนยันมันจัดชายแต่เอาเรียบจำนาทีไกกากรมลีมาไม่รัสเซียถูกบัดนมัสกาพระรัตนตรัยสมาเตียนยศนิมนต์ประสงค์จำรานพระบารมีมาบุญละเอียดตัวประเดสังขารกิจเที่ยวกิจยุวิสาพุทธเนหาเป็นละเอียดลูกพระกลายงานตั้งประใบก้าเติร์นไงตีโกนไทยชนะละได้เวลียมาประปีพระประเทศอีกูดาวประสองมาประใบพระนิมนต์ทอมทับสมัยสุดท้ายมาสร้างเจษนาลูกมาดับพระเวพอตาหาประเทศประสองสามสัปดาห์อังเวปัจจัยมวลหนึ่งตีจะบอกโคประเทศละสองตัวยันหันได้ฉลองจิตใจของหายคนพิธีกรรมนี้ขอรบกวนเอาแก่ทานมาสัมลูกสารเอามาเสกาเอาศพทิมท่านเอาพวกมันลงระเบียงการเชิญพวกมันลงระเบียงสัตนาสัตย์ไทยกันนะน้อยในไตรเพียรสมาโนโมตนีบอกสักษาดูกาปอนุสมนุสมเชิญทานเป็นองค์กรนองตีนีดอยไงในอิสราธรรมได้สมัยมาจักเทียนประเทียนดำบนในโกนเจ้ากระไซถึงออกเมียนอบาสักนุชาอบาเสกาองสุขีพร้อมจางโกนเจ้ากระไซถึงออกเนียโลกนุชซิมนังยาไซจันสมัติพร้อมจางโกนเจ้ากระไซยาไซนุชสุขให้พร้อมจางโกนไซเจ้าทอนนี่ทั้งหลายจนนำมองยกพอเพียปลายในเรียนปอนคนเป็นคนหลงมันจะแปลงไปจู้จุปูมเป่าตะไลละเป่าดำลงดงตรากับมาเมยเอาอย่างละอ้อสะสามเมียนยาสุดพนอนอาบนอนเรียกนางน้อยแปรพรมเชียบจำละอ้อลาเมียนกระไตเมียนกระตึกอภิมกาแก่โดจันเมียนสลาทอใบไซบไรมาลูสลาปนานไออันเติมเนี่ยปลาอัญรีรอโบเชียนเชิญประชีกับภูมิธรณีเวทีเจสนาสตัดเนียมเรียมเรียอรัตสังมเหมียทัทานภูมิปตปีส
ស្ដេចនៅរាជារកាយកន្លងពុកអាយរលងនៅណាអស់លោកអោស្ដេចក្រុងពលីគង់ហេងព្រះធរណីរាំងសាលោកកាសូមស្ដេចយាងមកខ្ញុំថ្វាយក្រយ៉ាសែបសោយអើយកាលណាបានឆ្អែតស្កប់ស្កល់លៀងដោយ
អ្នកបាត់ដាយមានករុណាបៃតាមានគុណសូមព្រះសោភ័ណបានសេកសាសុខៈមុនីการยุ่งเอาออกมาที่ที่ออกตายยังออกมาตรงที่ที่เจียงมาที่โคตรถ้าจับลงสอดสายนะทำสอดสายอย่างนี้มีบัตรคือคนที่เป็นคำใจตามพระนิติที่เขาได้เจออยู่ในปปาหลักจักรวาลสักปีสักครีมลูกเจ้าผู้เจ้าสักของเราเป็นสลับเลี้ยงลูกน้องเอามาพร้อมในไงสอบตัวกระดูกจีนบอดบานปลาเอานายองค์การที่สลับกันยุเชื่อลูกสมัยพลังไอ้ปลาเอาวัตถุนี่เราให้แต่ฉบับอย่างนี้สลักนั้นเป็นบ้านเราพวกเราทำได้ยังไงพวกชมเราแอบเมาทำไมพ่อหายทุกทีผมก็ไม่ชอบคนอะไรก็หายตัวผมก็สลับสายตัวผมต้องสลับเลยนะสลับได้ที่บ้านอยู่คนพูดที่สายตัวผมก็ให้ผมก็สมัยก่อนอยากจะติดต่อไม่หายทำไม่ใช่ไม่รู้มองโกมองใจเราเป็นยักษ์สองคนรอไปหาได้ได้ยักษ์คุณสองไม่ไหลมาเลยสูงกับแสลงก็แบบแต่ไม่ใช้ไทยนั้นพัฒนาคนอย่างที่แต่ถึงที่สิ่งต้องจะพูดดีจังหาวไอ้ที่ผมออกนี้ผมสังเกตจับหัดนอนอย่างนี้ที่สายที่ผมนอนนอนเรียนฟังเป็นกรองเป็นเรียนเป็นคนชื่อน้องจังการตามไปดีจังหวะบางทีคนเล็กๆแล้วเขาสังเกตกับพ่อพระบอกสังเกตมีการสอบจัดนักสอบนอนนักเรียนนักสังเกตนักสอบหัววัวสมการคนทำช่วยจัดใจไปคนละชอบสักทุกบ้านของอันนี้ก็เกิดอย่างนั้นอย่างเวียนอะไรเลยด้านบอลเตะมาด้านเนี้ยบอลตู้บอลเอาการกระทำผู้มาเดินในจักรลานสมาระเกต
วิญญาณสาพระโอษฐ์พระธรรมพระสังฆวิญญาณอันเนตโตนาตามยมพระพุทธโอวิสมะโมทิสานินามิอนิเสรสะอาหังสัมโพเทนวะตรสเตอาติจตาลัยสหาสัญญตระเทวตาภิกขันตายรัติยาภิกขันตวังนาเกวลกัปปัญเจตวันนังเอาเพียเลไอ้นันตปมันตากตาวิญญาณเมียเสติวิสังโอรังสัญญาเสติยังแมงกันเลยอปาราจิตปะเรอภิเสเกปะเทียนังนาแก้วปัตตนาสมโหตาจัตยังทางนัมมันอะไรสัพเตเทนางกายกรรมังเวจากรรมังปเตเทนางปเตเทนางนังกรรมังปเตเทนางปเตเทนางปเตเทนางนิกรรมันละพันจัตเตปเตเทเนสาธุสมานโมทนีสัมยุโกสาญาบุตรกษัตริย์อาสานิเท่ากตักปัญญาพลังไม่หันสัพเพเพียเกียภวันตุเตเยตังกตังสวิติตังตันปัญญาพลังไม่เยเยจัตตาตนะเจียนันตเตเวียกังวานิเวทโยสัพเพโลกัมมเยสัตตาตานาละเหตุกามนยังโพจนาสัพเพลพวตุมมเจตสาเตสังฆหายในสิ่งใดสองอาเจียสักบ้านสิ่งใดสองเจริญโสมะ เนียติทองอวิเทเนียติตวามนันโตอัตเตจะสาโหตเตยมยังกลิจิตปาลังเกไสเสปวิปาคาเรอภิเษกเกสัมปปเทียนังอังเกปาตองตะสุญญคันไตสมังกัลยาสมเพียรไตสหติไตสกนาสมหตาจสยันตังพระมจาระยปเตขินังกายกรรมังเบียจากเ
ជាព្រំប្រោះជីវិតកូនទោះជីវិតសូនក៏មិនឥតសោកស្ដាយឡើយដឹងទុនសង្ខាប្រាថ្នាកូនបានដល់ត្រើយទឹកចិត្តម៉ែធំពេកហើយគ្មានអ្វីឡើយអាចប្រៀបស្មើបានចិត្តម៉ែជាម្ដាយចំណែករាងកាយម៉ែជាឪពុកម៉ែទ្រាំរែកទុកបន្ទុកជាមេគ្រួសារលំបាកនឿយហត់ម៉ែស៊ូមិនខ្លាចមរណាម៉ែហ៊ានលះបង់សង្ខារបដូរយកវាសនាឲ្យកូនបានសុខជាព្រះជាព្រំប្រោះជីវិតកូនទោះជីវិតសូនក៏មិនឥតសោកស្ដាយឡើយដឹងទុនសង្ខាប្រាថ្នាកូនបានដល់ត្រើយទឹកចិត្តម៉ែធំពេកហើយគ្មានអ្វីឡើយព្រេងបងអើយគឺរូបអូននេះហើយព្រំលិខិតបានចាឲ្យយើងជួបគ្នាសាងស្ពានស្នេហាក្រុងទៀតផ្សងសច្ចាព្រាមរាជាគូនឹងថ្លៃគូព្រេងអូនអើយគឺរូបបងនេះហើយស្នេហ៍ដែលអូនស្រមៃហាត់ថាប្រុងស្ងួនសែនកងក្ដៅពេកក្រៃមុនពណ៌ព្រេងនិស័យបណ្ដាលឲ្យយើងជួបគ្នាស្នេហាយើងមិនមែនใจដន់បងតែបន់ស្រន់ចងជួបគ្រប់គ្រាព្រៀបបានមិនឆាហើយនឹងគង់គីមិនអាចឃ្លាតឃ្លាគ្រប់ពេលនិន្ទ្រាចង់គៀងកាយម្ចាស់ជីវិតបងព្រាមសូមថ្នមត្រកងអរាបងជាខ្នើយយើងនៅក្បែរគ្នាក្រុមគ្រាមិនឃ្លាតឡើយព្រមលិខិតចាស់ហើយគូយើងគឺជាគូព្រេង
បងអើយគឺរូបអូននេះហើយព្រមលិខិតបានចាឲ្យយើងជួបគ្នាសាងស្ពានស្នេហាក្រុងជាតិផ្សងសច្ចារៀមរាជាគូនឹងថ្លៃគូព្រេងអូនអើយគឺរូបបងនេះហើយស្នេហ៍ដែលអូនស្រមៃហាត់ថាប្រងស្វនសែនកងក្ដៅពេកក្រៃមុនភ័ព្វព្រេងនិស័យបណ្ដាលឲ្យយើងជួបគ្នាស្នេហាយើងមិនមែនใจដន់បងតែបន់ស្រន់ចងជួបគ្រប់គ្រារៀបបានមិនឆាបានមិនឆាហើយនឹងគូគីហើយនឹងគូគីមិនអាចឃ្លាតឃ្លាគ្រប់ពេលនិន្ទ្រាចង់គៀងកាយម្ចាស់ជីវិតបងត្រៀមសូមថ្នមត្រកសូរិយាបំភ្លឺត្រឹមតែពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់ព្រះធម៌ល្អណាស់ភ្លឺខ្លាំងលើលុបទាំងថ្ងៃទាំងយប់កំចាត់មោហាក៏សូមគោរពអញ្ជើញកូនចៅប្រុសស្រីអស់លោកសាធុសប្បុរសលោកយាយលោកតាត្រង់ប្រាប់ស្ដាប់ពធទេសនាដើម្បីបានជាកតិដើម្បីបានជាបញ្ញាសូមជ្រះថ្លាត្រេកអរអនុមោទនី
គ្រប់អញ្ជើញកូនចៅប្រុសស្រីលើកដៃប្រណម្យទាំងអស់គ្នាញោមថាកុំមកសូមកុំមកខ្ញុំថាកុំមកថាកុំមកខ្ញុំថាកុំមកថាកុំមកប្រយ័ត្នតែផ្លត់ទៅអាក់បាយព្រះធម៌មកដល់កុំខ្វល់ការងារស្ដាប់ធម៌មួយគ្រាគ្រាន់ជានិស្ស័យព្រោះយើងងងឹតទាំងយប់ថ្ងៃបរិស័ទប្រុសស្រីកុំទំរន់ឡើយអញ្ជើញចូលមកគ្រប់គ្នាណាព្រះអង្គទេសនានិមន្តមកដល់ហើយដូច្នេះត្រៀមខ្លួនកុំកាន់តើអស់អោលោកអើយស្ដាប់ទេសនាចាប់ដើមពីនឹងឯងត្រង់សម្ដែងធម៌ទេសនាធ្វើពុទ្ធធក្រិតជាអង្គវសា40ប្រាពុំថយពុំបន្ធូរប្រយោជន៍អង្គវែងឆ្នាំសម្រាប់បញ្ញកម្មដល់សពសត្វទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនឹងសាទរក្រៃបពិតប្រគុណតឡៃសូមនិមន្តត្រាទេសនាអនុគ្រងពុទ្ធបរិស័ទ
ได้จอมขาดได้โมหะเอากาดเมียนปัญญาปรากฏนี้ตีหนึ่งงសូមអនុមោទនាលោកយាយលោកតាត្រង់ត្រាប់ស្ដាប់ពធទេសនាដោយគោរពសូមអនុមោទនាវណ្ណកោសមាសម្ពុទ្ធសាសនាអ្នកមត្ថុរតនតយសៈរួមពីមីខ្ញុំបកករណាចារ្យសូមរាបតាមប្រណម្យក្បួនអញ្ជលីនមស្ការទូលដល់ចំពោះគុណនៃរតនៈទាំង3គុណនៃព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លាដោយសេចក្តីគោរពកប់ក្រែងស្ងប់ស្ងាត់សពសពសូមសេរីសួស្តីជាយមង្គលបរិសុទ្ធគ្រប់ប្រការចូលចម្រុងចម្រើនកើតមានដល់អស់លោកអអ្នកជាស្រាធិបតីសម័យម្ចាស់ដើមពាក្យប្រធានដើមបនគ្រូញាតិពុទ្ធបរិស័ទទាំងអស់បានពីសន្តាប់ដោយនៅក្នុងឱកាសពេលវេលានេះអ៊ីស្រាធិបតីសម័យម្ចាស់ទានប្រធានបនមានឧបាសកនិព្សាននិងឧបាសិកាដ៏ថ្មីក្តីបានស្ដាប់ប្រធរដោយយកចិត្តទុកដាក់ស្ដាប់ប្រធរដោយល្អពីព្រោះការស្ដាប់ប្រធរនេះមិនមែនសំដៅទៅដល់តែឧបាសកឧបាសិកាឬយើងនិយាយសាមញ្ញថាយាយតាចាស់ទេទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងនៅពធនោះនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានដឹងអំពីវិរៈចិត្តរបស់បរិស័ទចឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងពធតាមឧបនិស្ស័យហើយអនាគតជាតិនេះមិនមែនតែថាតតែលះលោកនេះហើយតែយោនយកកំណើតដតីទេដោយអំណាចនៃគុណធម៌សេចក្តីល្អដែលយើងបានប្រព្រឹត្តបានធ្វើហ្នឹងវានាំឲ្យយើងបានសុខកាយសប្បាយចិត្តទាំងបច្ចុប្បន្នហ្នឹងបន្តអំពីបុណ្យនឹងរួចទៅរលឹកណាមិនយល់អំពីគុណតម្លៃនៃទឹកចិត្តការចិញ្ចឹមបីបាច់ថែរក្សាការផ្ដល់ឱកាសការទំនុកបំរុងរបស់លោកឪពុកអ្នកម្ដាយយ៉ាងណានោះទេគឺមានតែធ្វើឲ្យលោកឪពុកអ្នកម្ដាយហ្នឹងទទួលបាននៅសេចក្តីទុក្ខលំបាកទៅវិញអាហ្នឹងក៏មានដែលយើងអាចឲ្យសួរតែយើងបានឱកាសហ្នឹងទេសួរតែយើងមានពេលហ្នឹងទេតែអត់ទេហ្នឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធទូទេវតានៃនឹងមនុស្សហើយព្រះអង្គទ្រង់បោះបង់ឪពុកម្ដាយព្រះអង្គចោលគឺអត់ទេហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយបាន6ភាសាដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយក៏សូមឲ្យអស់លោកទាំងនោះមកទទួលត្រេកអរអនុមោទនានៅបុណ្យកុសលដែលឧបាសកមុតសានព្រមទាំងបាសិកាអូនសុខីងព្រមទាំងកូនចៅទាំងអស់បានបំពេញបានធ្វើហើយបានឧទ្ទិសផ្សាយជូនចំពោះអស់លោកក៏អស់លោកបានទទួលត្រេកអរអនុមោទនាហើយនោះក៏សូមឲ្យរួចរំដោះចាក់ទីរដ្ឋាភិបាលបានទៅប្រសិទ្ធដ្ឋាននៅក្នុងទេវបុរីជីវមានគូរីករាយដែលជាស្ថានមានលំអដោយរតនៈផ្សេងស្រាប់ហើយប្រសិនបើអស់លោកបានទៅដល់ស្ថានប្រកបនៅក្នុងទីនោះហើយសូមបែរភក្ត្រក្រោយឲ្យពរសុខសារិកាដល់បាសកមិត្តសានបាសិកាអូនសុខីងព្រមទាំងបងប្អូនកូនចៅប្រុសស្រីទាំងអស់ដែលជាអិសរាធិបតីសម័យម្ចាស់ទានប្រធានបុណ្យមួយអំលើដល់យោមញាតិពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមឧបត្ថម្ភទំនុកបំរុងនៅក្នុងកម្មវិធីបុណ្យសូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនកូនចៅរកទទួលទានឲ្យចេះតែមានហើយនឹងបានសំប្រកបជួបប្រទះពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពូគឺព្រះនិព្វានប្រសិទ្ធបានយោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសម្ចាស់ទានប្រាថ្នាសម្បត្តិណាប៉ុណ្ណាគឺសូមឲ្យបានសម្រេចបំណងពុទ្ធប្រាថ្នាកុំបីគ្រាកខ្លាយទៅជាបការៈដល់ទៅឡើយអាយ៉ាងសង្ខេបេនសមត្តារិបទទេសនាសន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំសាធុសាធុករុណារីករាយក្រៃប៉ុន្តែព្រះ
អង្គសង្ខេបខ្លីតែមានអត្ថន័យខ្លឹមសារណាស់គិតចង់អង្គវព្រះសទ្ធធម៌ឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលដ៏ត្រង់ក្នុងកិរិយាញាំងជនដែលប្រាថ្នានៅប្រណិបទានឲ្យចូលទៅកាន់ប្រណិបទានបានព្រះធម៌នេះថ្វាយបង្គំនៅប្រសាទធម្មនោះដោយគោរពទោសឯណាដែលខ្ញុំប្រករុណាធ្វើឲ្យដល់ខ្ញុំព្រះករុណាទូប្រអើនៅទាននៅបុគ្គលប្រសើរទេវភូតាមនុស្សសាវិអគ្គបតតាប្រមោទតេតែនឹងបានទៅហើយជាទេវតាឬមនុស្សក៏រំលែកបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយធម្មទានដែលយើងខ្ញុំបានស្ដាប់ហើយធម្មញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានបានកាត់តាប់ទាំងកិរិយាមគ្គកាយេមេអ្នកសាទិតសេសុគតាំងកតាំងយេសត្តាសញ្ញិណោអធិយេចសត្តាតសាតិសំផននៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះសម្រាប់សូមអនុមោទនាមហាកុសល